นี่ฮะบ้านทรงประมาณตัวสนาបាទអត្តបទព័ត៌មាននេះក៏បញ្ចប់ទៅប៉ុណ្ណេះសូមប្រិមិត្តបងប្អូនទៅទស្សនានៅអត្តបទព័ត៌មានថ្មីឯនេះវិញបាទបាទសូមក្រឡេកមកទស្សនាឯនេះវិញគឺបាទក្មេងប្រុសម្នាក់បាទត្រូវបានគេហាមឃាត់មិនឲ្យឡើងជិះលើយន្តហោះក្រោយពេលអាវរូបនេះបាទសូមប្រិមិត្តទស្សនាកំសាន្តរបស់អ្នកនេះបាទមិនគួរជឿទេក្មេងប្រុសរូបនេះត្រូវបានគេហាមឃាត់មិនឲ្យជិះយន្តហោះអាក្រោយពេលអាវរូបនេះបាទដល់សើបសើបសួរទៅដល់ការពិតស្ទើរតែដៃផ្ញើថាបាទសូមប្រមត់ទស្សនាកំសាន្តរូបពស់នេះគឺមើលទៅសឹងថាចាប់កាន់តែម្ដងដែលនៅលើអាបាទកាលពីពេលថ្មីៗនេះពិតជាមានការខ្ញាបអើជាខ្លាំងបាទសូមប្រមត់ទស្សនាទាំងនេះមិនសពុយនេះទេបាទគឺមើលទៅគឺហូណាហើយដល់គេបានខត់ក្មេងរូបនេះមិនឲ្យជាយន្តហោះពុំម្ដាយរបស់គាត់ឈ្មោះ Steel និង Maga បាទបាននិយាយថាមន្ត្រីសន្តិសុខនៅអាកាសយានស្ថាន Johannesburg បានប្រាប់ពួកគេថាប្រដាប់ប្រដាក្មេងលេងនិងសម្លៀកបំពាក់រូបភាពមានសន្តានជាសពោះមិនត្រូវបានអនុញ្ញាតឲ្យជិះនៅលើយន្តហោះឡើយគឺឧបករណ៍សម្ភារៈរបស់គាត់ហ្នឹងគឺហើយនឹងសម្ភារៈរបស់គាត់គឺសិតតែជារូបពស់បាទគឺត្រូវបានសន្តិសុខនៅអាកាសយានដ្ឋានមិនអនុញ្ញាតឲ្យឡើងជិះលើជនផងទីបាទសូមទស្សនាគ្រូសាមួយនេះបានអានថាកូនប្រុសអាយុ10ឆ្នាំរបស់ពួកគេត្រូវបានគេបង្ខំមិនឲ្យបដូរអាវរបស់គាត់មុនបាទជើងខោះហើយចេញដំណើរដោយសារតែវាមានរូបភាពសត្វពស់នៅលើ Steel Luca បានធ្វើនៅលើដំណើរកំសាន្តពីប្រទេស Novel Selang ទៅកាន់ប្រទេស Africa ត្បូងបាទគឺពួកគាត់គឺបានធ្វើដំណើរពីប្រទេស Novel Selang ទៅកាន់ប្រទេស Africa ត្បូងដើម្បីទៅលេងតាយាយរបស់គាត់កាលពីថ្ងៃទី17ខែធ្នូបាទគឺទៅលេងតាយាយនៅឆ្លងប្រទេសឯណោះបាទយោងតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកមូលហេតុដែលត្រូវបានបញ្ជាក់ថាបានបញ្ជាក់គឺថាវាអាចធ្វើឲ្យប៉ះពាល់ដល់អ្នកដំណើរបាទគឺពោះអាចធ្វើឲ្យប៉ះពាល់ដល់អ្នកដំណើរអញ្ចឹងបានខាងពួកសន្តិសុខអាកាសយានដ្ឋានហ្នឹងគឺមិនអនុញ្ញាតឲ្យក្មេងប្រុសអ្នកហ្នឹងគឺឡើងជិះលើយន្តហោះទេបាទឬក៏បុគ្គលិកដោយបង្កការថប់បារម្ភបាទមិនឲ្យឡើងជិះលើយន្តហោះទេបាទនេះគឺជាវិភាគរបស់ពួកគាត់បាទនេះគឺជារូបរបស់គាត់បាទនៅក្នុងពលានយន្តហោះឬក៏ថាកន្លែងត្រៀមនឹងឡើងយន្តហោះឬក៏ថាកន្លែងថ្វាយប៉ាសពតដើម្បីឡើងលើយន្តហោះតែម្ដងប៉ុន្តែពួកគេគឺថ្វាយប៉ាសពតរហ័សដើម្បីតែត្រៀមឡើងដល់ម៉ោងឡើងយន្តហោះតែម្ដងក៏ប៉ុន្តែត្រូវបានអញ្ញាធូនៅខាងសន្តិសុខអាកាសយានដ្ឋាននេះគឺមិនអនុញ្ញាតឲ្យក្មេងប្រុសម្នាក់នេះគឺឡើងលើយន្តហោះអាចជាប៉ះពាល់ដល់អ្នកដំណើរនឹងឬក៏បុគ្គលិកនៅលើអាកាសយានដ្ឋានផ្សេងៗនេះពីព្រោះអីមើលយើងមើលទៅគឺសឹងថាពស់នៅលើស្មាតែម្ដងអាវរូបពស់ហ្នឹងគឺមានរូបពស់សឹងថាចេញមកមុខតែម្ដងគំនូរពស់នេះឬថាផលិតអាវបំពង់ជារូបពស់ហ្នឹងគឺល្អមែនតើណាត់គឺមើលទៅវាចេញមែនតើបាទបាទសូមប្រមត់ទស្សនាបងប្អូនបាទនេះហើយបាទអត្តបទព័ត៌មាននេះក៏បញ្ចប់តែប៉ុណ្ណេះសូមប្រមត់រួមចាំតាមដាននៅអត្តបទព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតនៅពេលក្រោយបើមានពាក្យខុសឆ្គងសូមប្រមត់អធិស្ឋានដល់ខ្ញុំបាទផងសូមអរគុណសូមគោរពលា